ហើយចុះឯងនៅទ្រាំធ្វើទៀតអីបើគេជិះជាន់ឯងគេគៀបសង្កត់ឯងប៉ុណ្ណឹងដែរការងារឯងខ្ញុំមកថតឲ្យធ្វើវាអីគេប្រែបោកកៅអៅនេះសំណាងប្រពន្ធមិននៅប្រពន្ធនៅអាប្រែឯងបើកវីដេអូប្រពន្ធទៀតស្រួលសំពាធណាស់វយសំពាធមានបុគ្គលិកចង់រត់វយទៀតអីបើគេជិះជាន់ឯងគេគៀបសង្កត់ឯងប៉ុណ្ណឹងដែរការងារឯងខ្ញុំមកថតឲ្យធ្វើវាអីគេប្រែបោកកៅអៅទាំងអាក្រុមការងារទាំងអាអង្គរៈអីអៅខោគាត់ទៀតនេះសំណាងប្រពន្ធមិននៅប្រពន្ធនៅអាប្រែឯងបើកវីដេអូប្រពន្ធទៀតស្រួល26កំភ្លើអញ6កំភ្លើឯង20 ខ្ញុំ20បាយ6 ណាមិនស្មើតែនេះបើកមើលបើកមិនស្មើតែដាក់សួរគេមើលរៀនសាលាណាថាមិនស្មើ ស្មើទៀត។ អើឯង20អញ6ទាំងអស់26កំភ្លេទាំងខោខ្លីទាំងខោវែងប្រោកប្រោកមកហេអាប៉ោហេខ្ញុំលាស់ហាទៅអៅឪឯងហីអានេះវ៉ៃអើបោះទុកចោលពុំមកជ្រុកដូចជ្រុកមកឯងនៅបោកសម្អាតអីគេសូត្រហើយអាហ្នឹងអាចទៅលាងចានទៀតហ៎ងចានទៀតហ៎អូអាឯងស៊ីហើយវាចានចោលទាំងមេទាំងកូនចៅវានោះ3 4 5ជួបពួកស៊ីប្រឡាក់ចានច្រើនមែនវ៉ៃ 50ចាន។ គ្នាតែ4 5នាក់សោះស៊ីប្រឡាក់ចានចង់100ចង់ធ្វើ500អាអ្នកនៅជាមួយ500អ្នកណាមិន500ម្ដងប្រាក់ញងាប់អីសំពាធណាស់វយសំពាធមានបុគ្គលិកចង់រត់វយសំពាធណាស់វយសំពាធសំពាធខ្លាំងណាស់ចង់រត់ទៅពីក្រុមហ៊ុន សុពាសុពាសុពាខ្លាំងណាស់ចង់រត់ផផាន់ណៃ អូអើយមានបងប្អូននៅភពផ្សេងយកខ្ញុំទៅនៅផងផែនដីនេះពិបាករស់នៅណាស់ ខ្ញុំក៏ទៅដែរ អញថាដូចមិនចង់យកឯងទៅជាមួយទៀតសំពាធណាសំពាធណាលោកអើយលោកសំពាធសំពាធការងារសំពាធប្រាក់ខែសំពាធកម្លាំងពលកម្មឈប់ជិះជាន់ខ្ញុំទៅខ្ញុំស៊ូលែងបានហើយអាចឆាន អត់ណាអត់ តែយើងវិញកើនសំពាធណា បាទបាទបង នរណាគេមកបាតកម្ម សំពាធណា នរណាគេមកបាតកម្ម 4ម៉ោងធ្វើ មកទៀតហ៎ ខ្ញុំឈប់ ស្អីទៀតហ៎ ហើយមិនបាច់លួងមិនបាច់ហាត់ផលមិនបាច់ធ្វើឡើងប្រាក់ខែបាន3ថ្ងៃទៅលាក់វិញទេគឺសុំឈប់ ស្អីទៀតហ៎អើយ មានលុយបានប្រដាប់វាមិនទាន់ចប់កងត្រាក៏ប៉ុន្តែវាគួរតែឈប់មុនកងត្រាល្អបំផុតដើម្បីរក្សាជីវិតឲ្យរស់នៅបើនៅនេះទៀតងាប់ ស្បែកជើង ងាប់នឹងគេ ថ្លៃ តើនឹងបដ ாய் ស្បែកជើងថ្លៃបាក់ពាក់ហើយម៉ាច់ស្អីទៀតហើយលោកហើយលោក ខ្ញុំនិយាយមុនមួយសារឲ្យថាសុំស្នើមានអ្នកមកនៅនេះមួយមក បាទ ស្នើណាឲ្យយកយូវីមកហ្នឹង យកយូអ៊ីមកយកមកយកមកនៅបំផ្លាញក្រុមហ៊ុនទេ ហើយឥឡូវមកទៀតចង់បានខ្ញុំប្រើអ្នកនរគ្នាឲ្យធ្វើវិញ ប្រើ កាលណាដែល ងាប់ដល់ខ្ញុំ ដែលយកអ្នកបំរើស្រីមកទៀតបញ្ហា ហើយចេះបើយកមកយើងកុំលុកលន់គេយើងកុំមើលឃើញគេល្អយើងគិតថាគេជាបុគ្គលិកគេមកធ្វើការយកប្រាក់ខែមកបាត់គេជាមនុស្សរួមជាតិសាសន៍រួមការងារជាមួយយើងនេះមកកុំអញគេគិតស្អាតស្លាញ់គេអត់ស្អាតមិនឲ្យធ្វើឯណាទៅតម្លៃនៃមនុស្ស អឺបតៅ អត់ទេខ្ញុំនិយាយបានគួរណាតែយកបុគ្គលិកមកធ្វើការមកអ៊ីចុងភៅក៏បានអ៊ីអនាម័យក៏បានអ្នកណាក៏បានមកយកមកនៅជាមួយមិនដើម្បីការងារច្រើនណាស់នៅនេះហើយខ្ញុំការងារខ្ញុំផ្សព្វផ្សាយខ្ញុំថតទឹកចិនសិនផងតាមផងម៉ាស់ស្រាយផងតែខ្ញុំមានពេល ឥឡូវចាបើខ្ញុំយកស្អាតមកគ្រឿងឯងចេះតែចង់រញ៉េរញ៉ៃ អ្នកណាចង់រញ៉េរញ៉ៃ គ្រឿងឯងខ្ញុំឃើញគ្រឿងឯង អត់មេឯងទេ អើខ្ញុំឃើញគ្រឿងឯងជ្រែជ្រែចុះជ្រែឡើង ជ្រែជ្រែឡើង ខ្ញុំក៏វ៉ាកាត់ផោងទៅ ទៅមក អាដំបងហើយដើមហេតុមកពីគ្រឿងឯង ទៅឥឡូវមេយកមកយកតែសំខាន់មកមើលថែតែខ្លួនឯងកុំឲ្យលូកលាន់គេខ្ញុំមិនអីទេខ្ញុំបុគ្គលិកវាបុគ្គលិកដូចគ្នាមិនបញ្ហាទេតែបើមេជាតកែឲ្យមកជាមួយនឹងលេខាជាមួយបុគ្គលិកវាធ្ងន់ ឥឡូវចេះចតោះសម្រាប់ថារើសចុងភៅហើយអនាម័យថ្មីមកធ្វើការ យកពីរយកមួយ មួយបានណា មួយធំតិច មួយបាក់ដើមគ្នាណាបើពីរចែកគ្នា អូចេញមកចេញចេញចរិតចឹង តែឥឡូវមេរើមេរើមក ខ្ញុំអត់មានមកពាក់ព័ន្ធទេទៀតណាខ្ញុំនិយាយឲ្យពេលណាដែលខ្ញុំគួរនិយាយជាមួយពួកគាត់បានខ្ញុំនិយាយ បាទ កតាបក៏ទាំងអស់ទុកឲ្យពោឯងគ្រឿងឯងអ្នកប្រើទៅ បាទ ណាមើលធ្វើមហូបលាងចានអី ត ណាអមុំបធូបថយបានណាណា បានបានបាន ងាកឈប់ងាកសុំឈប់ឡេសុំឈប់ក្រៅ។